យម៉ែព្រឹមម៉ែចេះចេះពិថាចិត្តចំដល់ហើយចំចំកុំថាកាឆាអូយពូពូអាលបកាច់វិញបញ្ជាក់មកកោមួយបាក់ពូអស្ចារ្យពូឲ្យកូនចាស់ណាគេណាអីក៏ឆ្លើយម៉ែអូយម៉ែម៉ែជេញហ្មងអើអញចេះពូហើយណាបើហៅមកតផ្លើផ្លើមីមកគេមកឯងញុំបងមិញឯណាមកជេហ្នឹងក៏អត់ខួរមែនចាំញុំបុកចាំជេតែវិចិត្របុកអូចិត្របុកសោះជេដែរចាំបុកផាចាំជេចាំបុកផាចាំជេមិនព្រោះហែកបុកផាអញងាប់តែមិនបានជេពោះហែកមិញឯឃ្លានជេខ្លាំងហែកមិញឯកូនចៃពីណាក៏អត់ពុយមែនសំដែដូចអាចមកដូចអាចជិះដឹកដូចអាចទៀតគាត់ពួកខ្ញុំហត់បន្តសោះជេពួកខ្ញុំដែរខ្ញុំបោះលុបផ្លូវសាធារណៈណាមិនទៅបោះលុបក្បាលមិញឯណាវីពួកពួកអាក់មិនឆ្លៃឆ្លៃយ៉ាងអូយហែកជាមើលអាចទៅផឹកម៉ៃវាចាំដល់អ្នកម៉ៃអ្នកម៉ៃអីអ្នកម៉ៃមើលកូនឯងកូនខ្ញុំវាល្មិចកូនឯងផោម៉ូតូហើយវាផោម៉ូតូផោទៅវាទៅអ្នកឯងក៏ដៅកាហាយម៉េចមិនច្នែនវាមែនបើច្នែនវាទៅផោដែរតអ្នកម៉ៃអ្នកឯងនិយាយចឹងវាផោម៉ូតូពីបុកខ្ញុំណាឥឡូវបុកនៅខ្ញុំសួរទៅបុកនៅបុកណាឥឡូវនេះមិនមិននិយាយចឹងអ្នកកុំចេះដឹងរឿងគ្រូសាខ្ញុំពេកវាផោម៉ូតូមិនផោម៉ូតូខ្ញុំដឹងអីប៉ុន្តែហើយខ្ញុំទេចេះទេកុំចេះដឹងពេកចង់តែមិនកូនខូចម៉ែម៉ែម៉ែហើយម៉ែហូតកូនម៉ែម៉ែលុយខ្ញុំ40លានមើលហើយកូនអាយយកទៅធ្វើស្អីច្រើនម៉ែយកចាយលេងចាយលេងម៉ែមានមកពីណាកូនម៉ែកោះខ្ញុំខ្ញុំស្អប់ណាណាកោះណាលុយខ្ញុំឃើញច្បាស់លើផ្ទះ40លានម៉ាម៉ាទៅយកវិញអាហូតអាហូតកូនអាហូតអូយម៉ែមានតែកូនអាហូតអូយអាហូតអូយអត់ឲ្យម៉ែវិញទៅណាអូយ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 ណាមួយណាមួយជួយខ្ញុំផងនេះជួយហឹងអីឲ្យនេះអូនកូនខ្ញុំមិនផងយកលុយទៅផ្លាញអើជួយខ្ញុំផងឲ្យម៉ែវិញកូនអូយខ្ញុំមិនហ៊ានចេះដឹងរឿងនេះឯងទេដោះស្រាយខ្លួនឯងទៅឡើយអូយអង្គជឹងហេអីណងាយលទ្ធផលកូនខូចហើយមិនចេះស្ដីបណ្ដៅកូនទេនឹងកាន់ជើងទៀត